ប្រសងកម្ពុជាក្រោមរួមទាំងសម្ព័ន្ធយុវជនឯករាជ្យ7ក្រុមនៅថ្ងៃពុធនេះប្រតិកម្មតបទៅនឹងសម្ដីរបស់អ្នកនាំពាក្យស្ថានទូតវៀតណាមកាលពីម្សិលមិញថាការធ្វើបាតុកម្មរបស់ពួកគេគឺជារឿងខុសច្បាប់ ការប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីស្ថានទូតវៀតណាមប្រចាំកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានដោយបញ្ជាក់ជំហរថាខ្លួននឹងបានសុំទោសចំពោះសម្ដីរបស់អ្នកនាំពាក្យរបស់ខ្លួនកន្លងមកនោះទេហើយបានចោទមកលើពលរដ្ឋខ្មែរវិញថាការតវ៉ានេះជាការរំលោភច្បាប់ប្រក្រូសូស្ដាំប្រដាច់គុណថាច់ហាសំអាងគង់នៅវត្តសាមគ្គីរាំងសីមានសង្ឃដីកាក្នុងសន្និសីទសារព័ត៌មាននាព្រឹកថ្ងៃពុធទី9នេះថា ក្នុងនាមប្រដាច់គុណជាប្រជាជនកម្ពុជាក្រោមសូមបដិសេធទាំងស្រុងនឹងការចោទប្រកាន់របស់អ្នកនាំពាក្យស្ថានទូតវៀតណាមថាការធ្វើបាតុកម្មជាទង្វើខុសច្បាប់ ប្រដាច់គុណចោទប្រទេសវៀតណាមថាជាចៅអញ្ចឹងយើងមើលនៅក្នុងផែនទីនេះគឺចਿੰងតាំងពីគ្រឹះសករាជ800រយមកដល់សកលវិទ្យាល័យមួយឈ្មោះខាលីផនញ៉ាពេលនោះគឺមិនទាន់មានប្រទេសយួនទេថាហេតុឲ្យយួនមកមានទឹកដីកម្ពុជាមានទឹកដីមកវៀតណាមមកវិញដោយសារយួនជាសញ្ជាតិមួយលួយគេជាប្រទេសមួយដែលគ្មានទឹកដីទេគ្មានពានគេពីមិនខ្លួនឯងជាចៅលួយទឹកដីគេមកហូតមកដល់បច្ចុប្បន្នខ្លាយជាមាននគរមានអីទៅប្រធានយុវជនខ្មែរមហានគរលោកហេងសំណា
ដែលប្រកាន់ជំហររឹងប៉ឹងតវ៉ាគ្រប់នីតិវិធីដើម្បីឲ្យវៀតណាមសុំទោសជាផ្លូវការជនជាតិយួនគឺជាជនជាតិយួនមួយដែលបានលួចប្លន់ទឹកដីកម្ពុជាយើងរាប់សតវត្សរ៍ណាស់ហើយដូច្នេះទោះជាយ៉ាងណាក៏ដោយពួកយើងពមៀនយុទ្ធនាការផ្សេងៗដើម្បីឲ្យជនជាតិវៀតណាមហ្នឹងសូមអភ័យតយើងនៅថ្ងៃទី 6 ខែសិទ្ធិមនុស្សនៃសមាគមអានហុកលោកណៃវងដាដែលបានចូលរួមតាមដានព្រឹត្តិការណ៍ដាក់ញត្តិនៅស្ថានទូតវៀតណាមកាលពីម្សិលមិញដែរនោះមានប្រសាសន៍ថាការធ្វើបាតកម្មកាលពីម្សិលមិញពិតជាមិនមានការអនុញ្ញាតពីសាលាក្រុងមែនក៏ប៉ុន្តែក្នុងច្បាប់រដ្ឋធម្មនុញ្ញមិនបានហាមឃាត់នោះទេរដ្ឋធម្មនុញ្ញផ្ទៃប្រជាជាតិកម្ពុជាបានចែងច្បាស់ថាប្រជាពលរដ្ឋមានសិទ្ធិក្នុងការសម្ដែងមតិដូច្នេះការរដ្ឋធម្មនុ
ទូតវៀតណាមឬស្ថានទូតដទៃទៀតបានបញ្ជាប្រវត្តចង់សម្ដែងមតិហើយលើកឡើងថាការសម្ដែងមតិនោះប្រកបដោយការហិង្សាហើយប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិរបស់ស្ថានទូតវៀតណាមនោះទៅជារឿងខុសច្បាប់តំណាងក្រុមយុវជនទាំង 7ថាពួកគេនឹងហាយញ៉ាត់ទៅដាក់ជូនស្ថានទូតធំៗនានានៅកម្ពុជាជាពិសេសស្ថានទូតបារាំងដើម្បីឲ្យគេដឹងកាន់តែច្បាស់ថាទឹកដីខ្មែរកម្ពុជាក្រោមគឺជារបស់កម្ពុជាការពីថ្ងៃអង្គារម្សិលមិញក្រុមនិស
ដែលមន្ត្រីទូតនេះថ្លែងការពីដើមខែមិថុនាថាទឹកដីកម្ពុជាក្រោមគឺជារបស់វៀតណាមតាំងពីយូរមកហើយមិនមែនបារាំងកាត់ចេញពីកម្ពុជាទេ ក្រុមអ្នកទៀមទាចោទថាអ្វីដែលអ្នកនាំពាក្យស្ថានទូតវៀតណាមអះអាងគឺជាការបំភ្លៃប្រវត្តិសាស្ត្រទាំងស្រុងខ្ញុំជុនស្រីនុចវីអូ